បាទហើយនីតិយើងតែងតែលើកយកនៅប្រធានបទថ្មីថ្មីប្លែកប្លែកបាទដែលតាក់ទងទៅនឹងសេចក្តីជំនឿគ្រីស្ទបរិស័ទបាទហើយក៏តាក់ទងទៅនឹងព្រះគម្ពីរបរិស័ទនិងព្រះជាម្ចាស់ផងដែរបាទហើយមានការបកស្រាយបំភ្លឺពីវាគ្មិនកិត្តិយសរបស់យើងហើយក៏មានការចូលរួមពីលោកអ្នកនិងប្រិយមិត្តយើងផងដែរបាទអរគុណណាស់ដើម្បីកុំឲ្យអូសបន្លាយពេលវេលាយូរខ្ញុំបាទសូមជម្រាបសួរដល់វាគ្មិនកិត្តិយសរបស់យើងតែម្ដង បាទសូមជម្រាបសួរដល់លោកសិនសំណាងបាទបាទជម្រាបសួរលោកម៉ាយិនបាទបាទអរគុណលោកសុខសប្បាយជាទេបាទបាទអរគុណណាស់បាទសុខសប្បាយជាធម្មតាបាទអរគុណឃើញថាលោកនៅតែមានកម្លាំងបាទដើម្បីនឹងបំរើដល់លោកអ្នកនិងប្រិយមិត្តបាទទាំងកម្លាំងកាយកម្លាំងចិត្តនិងកម្លាំងប្រាជ្ញាឃើញថាលោកអ្នកប្រិយមិត្តយើងពេលដែលបានស្ដាប់សំឡេងរបស់លោកនោះគឺដូចជានៅជាប់ជាមួយនឹងប្រិយមិត្តតែម្ដង បាទអរគុណណាស់នៅថ្ងៃនេះដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃជួបជាមួយនឹងប្រិយមិត្តរបស់យើងបន្តទៀតនោះហើយលោកអ្នកប្រិយមិត្តយើងលោកកំពុងតន្ទឹងរង់ចាំថាតើយើងនឹងលើកយកប្រធានបទអ្វីទៀតមកជម្រាបចែកជូនបាទកុំឲ្យលោកអ្នកតន្ទឹងរង់ចាំយូរខ្ញុំជម្រាបជូនតែម្ដងប្រធានបទដែលយើងនឹងលើកយកមកពិភាក្សាជាមួយគ្នានៅថ្ងៃនេះបាទគឺអធិបតេយ្យភាពរបស់ព្រះបាទថាតើព្រះមានអធិបតេយ្យភាពយ៉ាងណាបាទកំណត់ ព្រំដែនអំណាចនិងក្នុងការគ្រប់គ្រងទៅលើអវ័យខ្លះហើយមានវិសាលភាពធំធេងមានសក្តានុពលយ៉ាងណានោះគឺវាគ្មានកិត្តិយសរបស់យើងនៅពេលបន្តិចទៀតនេះលោកនឹងស្រាយបំភ្លឺឲ្យបានពុះស្ដាបាទអរគុណឥឡូវមុននឹងចាប់ផ្ដើមពិភាក្សានិងបកស្រាយនៅក្នុងប្រធានបទដែលលើកឡើងនៅថ្ងៃនេះសូមលោកជម្រាបជូនអំពីគោលបំណងឬក៏កម្មវត្ថុ ដែលលោកចង់ជួយដល់លោកអ្នកនឹងប្រិយមិត្តអ្នកស្ដាប់បាទនៅតាមរយៈប្រធានបទដែលយើងនឹងលើកឡើងមកពិភាក្សានៅថ្ងៃនេះបាទសូមជើញបាទអរគុណដែលអនុញ្ញាតខ្ញុំបាទជម្រាបជូនគោលបំណងទី1ឲ្យស្គាល់ព្រះអង្គដោយលោកមានភាសាបីមិញចង់និយាយថាអំណាចគ្រប់គ្រងដែនអំណាចដែនកំណត់របស់ព្រះនៅត្រឹមណាបើយើងអត់ស្គាល់គេហៅថាព្រះដែលមានបារមីដែលយើងជឿនឹង มันชื่อถ้าเปรียกรุบกรองตรมนาบานที่ยังจึงปลายชื่อยังมันตุกจิตตะลืออำนาจบารมีพระเปรียที่จึงเอาลูกเนี่ยสกอลนึกแก่ถ้าแดนกำนัดวิสาลพีบเนี่ยพีบดงอดดำชีพเสกคือถ้ารึดอำนาจปะปองนั่นแหละวิมินวิมินปรุมแดนกำรัดนาได้ยืนเตาตุกจิตที่มวยลูกเนี่ยได้จีเนี่ยชื่อเปรียหายจุนการลูกมินจมือเงื้องชงอลก็เนื้อมินแก่พนัดกำนิดนะ ก็เชื่อท่าผู้อำนาจก็ได้ก็ทรวบชื่อไปมุ่งเรื่องอำนาจบารมีบ่าเทพอะไรวิญญาณต่างหลายได้ลูกเชื่อนั่งเวียนวิมินกำนัดยังดังไอ้ในขนมสังคมนี้อำนาจมุ้ยตัวหนึ่งอำนาจมุ้ยวิญญาณนุ้ยตัวหนึ่งวิญญาณมุ้ยบ้านจิตไงนี่ยังนั่งปึงรึงจมเนื้อดอกลูกเนี่ยบองโอนท่าเปรย์ลูกเนี่ยเชื่อเปรย์เปรย์ชื่อมิจฉาเหมือนแมนชื่อวัตถุได้ยื่นไอ้หนึ่งบัญชีบ้านเต๋ ปัจจัยเปรียหนึ่งทั่วอายุเคยในบารมีหนึ่งแดนอำนาจรบปองยังจ้องไอ้ลูกเนี่ยบาดเคยในขนมแดนหนึ่งแดนไอ้แดนในขนมกาแดนดำนายชีวิตในจมูกเปรียคือถ่ายยืงเรียนรู้ในขนมปรุงแดนอำนาจรบปองกับรัตนาเจียวเสียฉบับรบปองบาดการันยีปีทัพปัจจัยเพียบมีนแดนกำหนดแต่เปรียดักดำเรือไอ้มนุษย์จกโจล ធ្វើការសហប្រតិបត្តិការជាមួយនឹងការវិសាលភាពដែនព្រំដែនដែនបានកំណត់ទុកសម្រាប់មនុស្សបាទហើយទី3បាទលោកអ្នកដែលលោកហាក់បីដូចជាឆ្ងល់ថាខ្ញុំជឿព្រះហើយព្រះដូចជាពេលខ្លះសម្រាប់ចិត្តខ្លួនឯងជួនកាលខ្ញុំមិនដឹងថាព្រះធ្វើការយ៉ាងម៉េចព្រះសម្រេចព្រះប្រទានពរព្រះឆ្លើយយ៉ាងណានៅក្នុងជីវិតហើយហេតុការទាំងអស់ដែលយើងទទួលបាននឹងវាប្រៀបដូចជាសំណាងប្រៀបដូចជា គុណបុណ្យព្រឹបដូចជាកាលល្អដែលយើងបានប្រព្រឹត្តប៉ុន្តែมันมีเหตุการณ์ណាមួយដែលសម្ដែងថាព្រះជាព្រះដែលមានអធិបតេយ្យភាពដែលព្រះអង្គទ្រង់នឹងឯងជាអ្នកបានសម្រេចហេតុការណ៍នោះនៅក្នុងជីវិតជាងថ្ងៃនេះឲ្យលោកអ្នកយល់តែបើសិនយើងជឿព្រះអង្គពិតប្រាកដលោកអ្នកត្រូវដឹងថាហេតុការណ៍ទាំងអស់ព្រះផ្សំសម្រាប់អស់អ្នកដែលស្រឡាញ់ព្រះ ในเรื่องต่างๆนี้ปองดำเนินยื่นสกอลหนึ่งแหละขณะปองการได้จับบาลังจึงจงกล่าวยื่นหนึ่งรู้ในอย่างนั้นให้ยื่นสำแดงจุ่มเนื้อยื่นปึงรึงจุ่มเนื้อยื่นจังไม่ในขนมกาบุ้งเรียนไอ้เป็นส่วนให้ลูกเนี่ยจะครูจะหนักดักน้อมไอ้เปิลอธิบายในเยี่ยมปีแก่ทำไมวิสาลพิบอกเปรียกได้หรือก็
ដែន អំណាច របស់ ព្រះអង្គ ក្តី យើង ត្រូវ ទុក ចិត្ត ដែរ កុំ មាន ភាព មន្ទិល សង្ស័យ ចំពោះ បុគ្គលិក លក្ខណៈ របស់ ព្រះ បើ ដូច្នេះ ទេ សមាជិក ក្តី ខ្លួន ឯង ក្តី នៅ ជឿង ឆ្ងល់ ហើយ ជំនឿ ដែល យើង ដើរ ជាមួយ ព្រះ ហាក់ បី ដូច អត់ ស្គាល់ ច្បាស់ ព្រះ ច្បាស់ ជំនឿ យើង ខ្សោយ យើង ធ្វើ ម៉េច យើង មាន ចំណុច ខ្លះ មួយ ចំនួន ដែល អាច ជួយ ឲ្យ លោក អ្នក ពង្រឹង ជំនឿ ក្នុង ការ ប្រតិបត្តិ ជីវិត រស់ នៅ ប្រចាំ ថ្ងៃ បាទ អញ្ចឹង សូម ឲ្យ ថ្ងៃ នេះ នៅ តែ ជា ថ្ងៃ ប្រពល សម្រាប់ លោក អ្នក បង ប្អូន សូម អរគុណ បាទ អរគុណ ណាស់ បាទ ចំពោះ គោល បំណង បាទ ដែល លោក បាន ជម្រាប ជូន និង ចង់ ជួយ ពង្រឹង នៅ ជំនឿ របស់ លោក អ្នក ដែល បាន ទទួល ជឿ ព្រះអង្គ ហើយ អ្នក ដែល មិន ទាន់ បាន ទទួល នោះ ក៏ លោក ចង់ ស្វែង យល់ បន្ថែម ដែរ បាទ អញ្ចឹង មុន នឹង យើង ចូល ទៅ ក្នុង ការ ពិភាក្សា នៅ ក្នុង ប្រធាន បទ របស់ យើង ឲ្យ បាន ស៊ី ជម្រៅ នោះ បាទ បាទ លោក អ្នក នាង ប្រិមិត្ត គ្រួសារ FM 96.5 MHz ជា ទី គោរព និង ជា ទី ស្រឡាញ់ លោកនាងកំពុងតែ តាមដានស្ដាប់ នៅ ក្នុង នេតិ ជំនឿ ខ្ញុំ ចងល់ អ្នក ដែល ផ្សាយ ចេញ ពី គ្រួសារ FM 96.5 MHz នៅ ក្នុង ប្រធាន បទ អធិបតេយ្យភាព របស់ ព្រះ បាទ អម្បាញ់ មិញ លោក សិន សំណាង ក៏ ជម្រាប ជូន អំពី គោល បំណង បាទ ក៏ ដូច ជា អត្តន័យ ខ្លះ ខ្លះ អំពី អធិបតេយ្យភាព របស់ ព្រះ បាទ លោក បាន ជម្រាប ជូន ដល់ លោក អ្នក ប្រិមិត្ត ថា ជា វិសាលភាព បាទ ឬ ក៏ ជា អំណាច បារមី នៃ ការ គ្រប់ គ្រង ដែន អំណាច ដែន កំណត់ បាទ របស់ ព្រះជា ម្ចាស់ អញ្ចឹង សូម លោក ជម្រាប ជូន ដល់ លោក អ្នក ប្រិមិត្ត យើង តែ ម្ដង ថា តើ អធិបតេយ្យភាព របស់ ព្រះជា ម្ចាស់ នេះ គឺ មាន ដែន អំណាច ឬ ក៏ មាន វិសាលភាព គ្រប់ គ្រង ឬ ក៏ គ្រប់ ដណ្ដប់ បាន ដល់ កម្រិត ណា សូម ជឿញ បាទ អរគុណ បើ និយាយ អំពី ភាព ជា ម្ចាស់ ប្រង បាន ប្រកាស ខ្លួន រួច ទៅ ហើយ នៅ ក្នុង ការ បត គម្ពីរ របស់ ព្រះអង្គ ថា ព្រះអង្គ ជា ម្ចាស់ អតិទេព ព្រះអង្គ ជា ម្ចាស់ បង្កើត ផ្ទៃ មេឃ ផែន ដី រួម ទាំង ពពួក ទេវតា អរុក អរិយ អ្នក តា នៅ ក្រោម ព្រះបាទ ទា ទ្រង់ ផង ឃើញ ណា បាទ ព្រះអង្គ បង្កើត ទាំង អស់ នឹង មក ដើម្បី ឲ្យ ទាំង អស់ ថ្វាយ បង្គំ ព្រះអង្គ បើនៅ រឿង មួយ ដែល យើង និយាយ ថា វិសាលភាព ព្រះអង្គ នោះ មិន ព្រះអង្គ មិន ត្រូវ បាន កំណត់ បើ និយាយ ព្រះអង្គ មិន អាច គេ កំណត់ ព្រះអង្គ ថា ព្រះអង្គ មាន រូបភាព ដូច ជា អតិទេព ណា មួយ ហើយ មាន អំណាច ដូច ជា អតិទេព ណា មួយ ទេ អំណាច ព្រះ ព្រះ ក៏ មិន អាច ប្រៀប ដូច ទៅ នឹង អី អតិទេព ដែល យើង ធ្លាប់ ស្គាល់ ធ្លាប់ ដឹង នោះ ដែរ ជាង ដែន អំណាច របស់ ព្រះអង្គ មិន ត្រូវ បាន កំណត់ ដូច យើង ដាក់ ព្រំពឹក អី បោះ បង្គោល ដូច បោះ បង្គោល ព្រំ ដែន នោះ ដែរ បាទ យើង កំណត់ ព្រំ ដែន របស់ ព្រះអង្គ ត្រឹម តែ ព្រំ ដែន ដែល ត្រូវ បាន គេ ទទួល ស្គាល់ ដូច នឹង អំណាច ដែល ត្រូវ បាន បុគ្គល ម្នាក់ ទទួល ស្គាល់ ផ្ទុយ ទៅ វិញ ប្រជា ម្ចាស់ មិន មែន ជា បុគ្គល បែប យ៉ាង ដូច នោះ ពី ព្រោះ ព្រះ បាន ប្រកាស ខ្លួន ទៅ ឯង ថា គ្រប់ ទាំង ផ្ទៃ មេឃ ផែន ដី ជា កំណល់ កល់ ជើង ព្រះអង្គ ជើង បើ និយាយ ពី កំណល់ កល់ ព្រំ ដែន របស់ ព្រះអង្គ មាន វិសាលភាព សកល បាន ណា ទៅ ណា កន្លែង ណា ក៏ ជាអំណាច ព្រះអង្គ គ្រប់ គ្រង នឹង ដែរ អញ្ចឹង បាន មាន ចម្រៀង ដែល អ្នក និពន្ធ ដែល ជា អ្នក ជឿ ព្រះអង្គ គាត់ ឃើញ ថា ការ គ្រប់ គ្រង របស់ ព្រះ មិន អាច កំណត់ បាន ទេ ព្រះអង្គ នៅ កន្លែង ណា ក៏ ព្រះ គ្រប់ គ្រង បាន ទាំង អស់ ព្រះអង្គ អត់ ប្រើ កាយាល័យ ធិបតី បើ និយាយ ព្រះអង្គ អត់ ប្រើ បើ ប៉ុស ក្រៅ ប៉ុស ត្រួត ពិនិត្យ ព្រះអង្គ ប្រើ អំណាច ព្រះអង្គ គ្រប់ គ្រង គ្រប់ កន្លែង ទាំង អស់ នៅ លើ លោក នេះ ដោយ គ្រាន់ តែ ណា យើង ជឿ ថា តើ ព្រះ អង្គ ធំ មហិមា កម្រិត ណា ដែន អំណាច របស់ ព្រះអង្គ កម្រិត ណា បាន ជា អ្នក និពន្ធ គាត់ ទាញ ទៅ ទោះ បើ យើង ឡើង អី ទោះ បើ យើង ចូល ព្រៃ ចូល ភ្នំ ណា កាត់ ទឹក ឬ ក៏ ទៅ ក្រោម ទឹក លើ អាកាស ក៏ ដោយ កន្លែង ណា ក៏ ព្រះអង្គ ទ្រង់ គង់ នៅ ជា មួយ ឬ ក៏ និយាយ អំណាច មួយ ថា នេះ មួយ យ៉ាង មួយ ទៀត ថា ព្រះ ក៏ នៅ ទៅ គង់ ជា មួយ និយាយ នៃ នេះ គឺ ថា ព្រះ មិន អាច កំណត់ បាន ទេ អស់ លោក អ្នក បង ប្អូន ហើយ មិន ដឹង ថា លោក អ្នក ជឿ ព្រះ កម្រិត ណា ក៏ ប៉ុន្តែ ត្រូវ ដឹង ថា នេះ ជា រឿង មួយ ដែល ជួយ ឲ្យ យើង ដូច ទាំង អស់ គ្នា ជំនឿ ដែល យើង កំពុង តែ ផិត ភ័យ តក់ ស្លុត ជាមួយ នឹង អំណាច លោក អ្នក ខ្លះ លោក កំពុង តែ ព្រួយ បារម្ភ ទៅ រឿង អំណាច ហាក់ បី ដូច ថា ថ្ងៃ នេះ ខ្ញុំ ពឹង អំណាច មួយ ដែល អាច ជួយ ការ ពារ ខ្ញុំ បាន ប៉ុន្តែ នៅ តែ មិន ប្រកាស ថា តើ អំណាច នោះ អាច ជួយ ខ្ញុំ បាន ឬ អត់ ណា ប៉ុន្តែ ព្រះ បាន ប្រាប់ ថា ម៉េច ព្រះ ដែល មាន ព្រះ ដែល មាន អំណាច លើស អស់ ទាំង ព្រះ អស់ ទាំង បារមី អស់ ទាំង វត្ថុ ស័ក្តិ សិទ្ធិ ដែល មាន លើ លោក នេះ ព្រះ មាន អំណាច គ្រប់ គ្រាន់ ថ្ងៃ ត្រ យុទ្ធ ហើយ ឲ្យ អំណាច ទាំង អស់ ប្រកាស ថា ព្រះអង្គ ជា ព្រះ ពិត យើង មើល នៅ ក្នុង ប្រវត្តិ សាស្ត្រ សូម្បី ព្រះ របស់ ភីលីស្ទីន ក៏ ព្រះអង្គ វាយ បាន ព្រះ ដាគុន ណា បាទ បាទ ដាគុន គេ ចង់ យក អំណាច របស់ ព្រះអង្គ ទៅ ដើម្បី នាំ នៅ សេរី ល្អ និយាយ រួម នៅ ក្នុង សម័យ បុរាណ ប្រទេស មួយ វាយ ចាញ់ នឹង ប្រទេស មួយ គេ យល់ ថា អតិទេព ប្រទេស នឹង អន់ តែ បើ ប្រទេស នឹង ឈ្នះ ប្រទេស មួយ អតិទេព នៃ ប្រទេស ដែល វាយ ឈ្នះ គេ នឹង ជា អតិទេព ប៉កែ ប៉ុន្តែ យើង ឃើញ ថា ក្នុង ប្រវត្តិ សាស្ត្រ អ៊ីស្រាអែល បាទ វាយ គេ
ពេលខ្លះហ្នឹងបើស្ដាប់បង្គាប់វាយឈ្នះតែបើមិនស្ដាប់បង្គាប់វាយចាញ់ហេតុអីព្រះឲ្យចាញ់ព្រះអន់នេះព្រះមិនបានឲ្យកូនចៃអ៊ីសរ៉ែលអន់ទេព្រះឲ្យឃើញភីលីស្ទីនឃើញថាសាសភីលីស្ទីនព្រះរបស់កូនចៃអ៊ីសរ៉ែលគឺជាព្រះដែលឲ្យភីលីស្ទីនមួយព្រះរបស់ភីលីស្ទីនហ្នឹងខ្លោបខ្លាចឃើញទេសូម្បីតែនិយាយចំព្រះដាក់កូនក៏បាក់ខោបខ្លាចដែរនេះនិយាយប្រវត្តិរឿងរ៉ាវហើយបើនិយាយរឿងសាសនា របស់ព្រះអេស៊ីបនោះក៏យើងសិក្សាបានច្រើនលោកអ្នកក៏ធ្លាប់ដឹងធ្លាប់លើកខ្ញុំបាននិយាយរួចទៅហើយឃើញថាវិសាលភាពរបស់ព្រះរឹតអំណាចព្រះអង្គអត់ដែនកំណត់ទេបាននេះថាអេស៊ីបគឺជឿអីព្រះធ្វើលើសជាងនឹងទៅទៀតគេហៅថាការភ្នាល់អំណាចបើឯងជឿទៅលើគង្គាថាជាព្រះគង្គាព្រះអាចធ្វើឲ្យគង្គាខ្លាយទៅជាព្រះជឿជាអំណាចដែលម៉ោកពីព្រះជាម្ចាស់មានតែព្រះអង្គជាម្ចាស់គង្គាមិនមែនគង្គាជាព្រះទេបើនិយាយពីថាធម្មជាត
lúc nè bom ồn miên mình mũi có rau xì tạ xì mà còn chưa là có tinh lan máu còn thời tao bị chọm nai bơm mình chân thế hạ bị đội lan nó cái miên cù căn nó cái miên bánh hà tới rau xì mình bàn chấm rong chấm ran sẹp thà bị muốn quặm nai chắc chưa pre chưa ấy chưa vì nhiên nó ấy thế sẹp quạt kết hà bờ quạt mình sen anh kê thế đặt ấy thì chui thế vì hạ bị rô rướng sẹp ngay mũi cho mặt ngay cái là miệng chân nắng sẹp từ con lan tiêm thưa quạt thử cái là ấp đốt thùm quạt quạt tới đốt thùm bà sẹp ngay mũi quạt mình chọn ơi cái là từ con lan đốt thùm bà tại từ con lan hay ấp xuống lên thở đốt để ấp đóng quạt bên này phải che như được cái chỉ mũi từ con lan miền ấy dụng nắng cuốn lại trở lại cho bà cuốn lại thun bên tên lan bọc lòng tết song cái ấp pi liền bà ที่มันชอบกดบานซาแต่เพียบทาปีพบลูกนี่มีนวิญญาณมีอำนาจเป็นประกอบปัจจัยกรณ์อำนาจน่ามุ่ยนู่เวียมันอายแต่ชนะอำนาจมุ่ยมีนอำนาจได้ยังมีนวิญญาณเข้าอำนาจได้กี่มีนจึงขยมก็มีอาการปรากฏท้าแดนกับน็อตแดนอำนาจระบบประจิมจ้าคือจะอำนาจได้อายทั่วมนุษย์สกอลให้ตุกจัดบานท่าเบรียมีนอำนาจกรบกรอนดำใบกาปีใบใบทารสาอันนี้จิมจังจิมีบอลลุกเนี่ยบอลโอนเชียงไงเบอร์ซึ่งลุกเนี่ยจิเนี่ยชื่อเพื่อลุกเหมือนต้นสกอลเนื้อบาร์ไม่บอลน่ะหลายฮะไปโดยเตอร์ก็หลายนะเนื้อเพย์เนื้อคลายมีนกรีบอสันเนื้อชื่อเรื่องเนื้อเพย์เรื่องขมายเตี้ยนะบาร์ก็ชื่อเพื่อเนื้อเพย์อ่ำนัยวิญญาณนั่งอ่ำนัยขมายนั่งเตี้ยก็อัดดังท่าเพื่อทมบนาเลยบาร์ไอ้ขยมชลองกัดตัวผัวยังทัวจิเนี่ยดักน้อมเหมือนท่าเชียอาจารย์หรือก็เชียเนี่ยแต่ปรับปรุงไอ้เจี๊ยรกรุบตั้งเรื่องราวนึงทีปัญหากูบ่มนองพอแปรเพื่อดำเบย์มนุษย์สกอแปรแมนสกอยืงทายยืงจีมุลคลังดีนะบกิจการต่างอ๋อสมได้ยืดกระสไนล้างดำเบย์ไอ้สไลล์อ๋อแปรตะบานดึกดำกลางล้างมีในกิจการนู้เติร์ดแต่สมได้ดำเบย์แปรปล่อยจีดูยืงทรอปดังปรีกอาบุ๋มเบย์ยืงบ้องไอ้บ่ายยีพิจารณาแมนทะลุเนี่ยบองโอนทรอปดังไอ้ปรีแปรปล่อยกอาบุ๋มเบย์ก่อนหรือกระปรีกอาได้แฮดไอปู๋ยัยพี่อำนาจมีกับปูลบ่าไอ้วิญญาณมุ้ยตัวนั่งวิญญาณมุ้ยแมนบ่าในขนมสังคมขมายยังวิมีนเชิญในขนมเรื่องนั่งบ่าดุลูกตามิดบนนาลูกบานเสสบ่าวกระดาบเปย์นี่เต็มเนียมนุ่มหลอกขมายเมื่อเจ้าวิญญาณนั่งวิปปะปอวิญญาณปัญญายังเชื่อถ้าเปรี้ยชิมจ้าในปีปู๋แต่งไล่ให้ปองเอาวิญญาณนั่งออตุตุสกอถ้าปองเจ็บเปรี้ยปัญหาเรื่องสำคัญปองจังไอ้มนุษย์ได้เปรี้ยปามังกาตัวนี้บานสกอเนอร์อำนาจวิญญาณเปิดประกาศถ้าเปรี้ยคือชี้ជាព្រះដែលមានអំណាចលើសទាំងអស់តែបើព្រះអង្គមិនដាក់ពពួកវិញ្ញាណទាំងអស់នោះមនុស្សអត់ស្គាល់អំណាចកំពូលទេបាទអានេះជារឿងដែលខ្ញុំចង់បញ្ជាក់បាទសូមអរគុណបាទអរគុណណាស់បាទអំបញ្ញមិញលោកក៏បានជម្រាបជូនដល់លោកអ្នកនិងប្រិយមិត្តរបស់យើងបាទថាអធិបតេយ្យភាពរបស់ព្រះនេះវាកំណត់សម្រាប់ការដែលយើងនៅជាប់ជាមួយនឹងព្រះអង្គហើយយើងបានទទួលសិទ្ធិអំណាចឬក៏ទទួលអំណាចជាស្ដាពីព្រះអង្គហើយតាមការបកស្រាយរបស់លោកនោះគឺដូចជាមានសង្គ្រាមខាងវិញ្ញាណផងហើយក៏ដូចជាមាននិតតងជាមួយនឹងជីវិតសាច់ឈាមក្នុងការរស់នៅប្រិមិត្តយើងលោកខ្លះក៏លោកនៅមានចម្ងល់ដែរលោកគិតថាព្រះជាម្ចាស់ជួយយើងបានតែខាងពលឹងវិញ្ញាណទេអញ្ចឹងចំពោះរឿងសាច់ឈាមរឿងអីនោះគឺបើសិនជាយើងមិនខំមកយើងមិនប្រឹងនោះគឺមិនមែនទេអាហ្នឹងវាយ៉ាងមិនដែរសូមលោកផ្ដាល់នៅមតិនិងអំណាចជាស្ដារបស់ព្រះបាទបើយើងនិយាយសាច់ឈាមពលឹងវិញ្ញាណហ្នឹងគំនិតយើងយើងយល់ហើយវិញ្ញាណជាភាសាដែលយើងធ្លាប់ដឹងណាគឺថាផ្លូវលោកនិងផ្លូវធម៌បាទបាទមិននិយាយពាក្យនេះលោកអ្នកបងប្អូនដឹងហើយផ្លូវលោកផ្លូវធម៌ផ្លូវលោកមានន័យថាយើងគិតគូរជីវិតរស់លើផែនដីផ្លូវធម៌
ដកកាយវិញ្ញាណរំអើដកកាយជីវិតយើងកុំឲ្យមានភាពអបលៈសៅមងជាមួយនឹងរបស់ទាំងឡាយនៅលើលោកីនេះណាឲ្យវិញ្ញាណវិសុទ្ធឬវិញ្ញាណដែលស្អាតបរិសុទ្ធហើយខ្ញុំនិយាយម្សិលមិញបើនិយាយណាក៏ដោយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនថាព្រះមិនមែនជាអតិទេពដែលមនុស្សបានឆ្នៃនឹកឃើញទេហើយព្រះក៏មិនមែនបង្កើតលោកនេះមកបោះបង់លោកនេះណាបដែតបដោយទៅតាមយថាកម្មដូចអ្នកប្រវត្តិសាស្ត្រគេឲ្យនិយមន័យថាអតិទេពជាស្អីន
់ថាឲ្យមនុស្សសប្បាយតែប៉ុណ្្នឹងដែរបើនិយាយមួយទៀតណាមានថាផ្លូវលោកជីវិតរស់នៅដើម្បីមានការវិវត្តខ្លឹងថ្លែងនៅក្នុងការអស់សប្បាយគ្រប់ទាំងពីពួកកែធម្មជាតិដែលមាននៅនឹងភ្នែកប៉ុន្តែផ្លូវធម៌បាននេះថាជីវិតឬវិញ្ញាណរបស់មនុស្សមនុស្សត្រូវតែស្គាល់ព្រះមនុស្សត្រូវតែថ្វាយបង្គំព្រះមនុស្សត្រូវស្គាល់កំណើតដើមរបស់មនុស្សអានឹងហើយគេថាការថ្វាយបង្គំព្រះអង្គក៏ប៉ុន្តែហេតុអីបានយ៉ាងដូច្នេះតើព្រះបដិបត្តិបដោយទេព្រះយើងព្រះដែលបានបង្កើតផ្ទៃមេឃផែនដីព្រះអង្គទតឃើញថាល្អព្រះអង្គអត់បានបដោយឲ្យមនុស្សរស់នៅតាមយថាកម្មទេឬក៏និយាយម្យ៉ាងទៀតថាព្រះមិនបានបដោយឲ្យមនុស្សរស់នៅក្នុងសេចក្តីហិនមនីហាក់បីដូចថាគិតរឿងលោកីរហូតដល់ផ្លេចវិញ្ញាណហើយក៏មិនមែនឲ្យវិញ្ញាណនោះបំផ្លាញលោកីដែរបានគេថាកាលណាមនុស្សគ្មានវិញ្ញាណបរិសុទ្ធក្នុងចិត្តទេលោកីនឹងត្រូវបំផ្លាញដោយសារតែទង្វើអាក្រក់របស់មនុស្សតែបើលោកីបាទរស់ដោយគ្មានវិញ្ញាណទេលោកីនឹងក៏បំផ្លាញបាទជីវិតរបស់មនុស្សដូចគ្នាដែរដូចយើងឃើញសពថ្ងៃហ្នឹងគេឃើញធម្មជាតិបំផ្លាញមនុស្សទេដូចជាគ្រោះធម្មជាតិដែលសារយើងកាប់ដើមឈើអញ្ចឹងទៅនេះយើងអត់អភិរក្សណាធម្មជាតិទាំងឡាយដែលមាននឹងវាធ្វើឲ្យធម្មជាតិនឹងសម្លាប់គេថាលោកធាតុឬក៏ធម្មជាតិផ្លូវលោកនេះរឿងនយោបាយក្តីរឿងប្រទេសជាតិណារឿងអ្វីក៏ដោយសង្គមតាក់ទងបញ្ហាដែលយើងរស់នៅក៏វាទៅជារឿងដែលធ្វើឲ្យប្រជាពលរដ្ឋពិបាកអានឹងវាអញ្ចឹងបាទប៉ុន្តែយ៉ាងណាក៏ដោយបើយើងនិយាយពីព្រះយើងព្រះទ្រង់គ្រប់គ្រងពីព្រោះព្រះគម្ពីរប្រាប់ថាព្រះអង្គដឹកនាំរាជកិច្ចផ្ទាល់ណាយើងធ្លាប់យើងឃើញសម័យបង្គោលណាមអញ្ចឹងឯងឃើញថាព្រះអង្គតែងតែអង្គុយនៅក្នុងព្រះរាជវាំងព្រះអង្គមើលគេថាព្រះអัยការអัยការរបស់ព្រះអង្គទៅមើលឃើញថាការដឹកនាំប្រទេសនៅក្នុងព្រះរាជវាំងមិនបានដិតដល់ចុះទៅគេហៅចុះផ្ទាល់ចុះរាជកិច្ចផ្ទាល់ដល់ពេលចុះផ្ទាល់ឃើញអញ្ចឹងព្រះអង្គមានអ្នកដែនអំណាចរបស់ព្រះអង្គជាស្ដេចឯងត្រូវអត់ព្រះអង្គជាស្ដេចរួចទៅហើយប៉ុន្តែអ្វីដែលព្រះអង្គចុះទៅផ្ទាល់ព្រះអង្គចង់យកប្រទេសទៅដាក់ថាតាការរស់នៅរបស់ពជាវត្តបែបម៉េចព្រះអង្គចង់ឲ្យឃើញក្តីស្រឡាញ់របស់ព្រះដែលព្រះអង្គគង់នៅលើបល្ល័ង្កហ្នឹងចុះមកផែនដីនេះឬក៏ចុះទៅសំណេះសំណាលជាមួយពជារបស់ព្រះអង្គហ្នឹងកម្រិតណាដោយគ្នាបានជាព្រះយេស៊ូវនេះដែលយើងនិយាយយេស៊ូវគ្រីស្ទនេះព្រះអង្គបានយាងមកដើម្បីដូចគ្នាបង់ចុះពីបល្ល័ង្កដ៏ខ្ពស់ការគ្រប់គ្រងដ៏ខ្ពស់ដើម្បីឲ្យមនុស្សស្គាល់បំណងប្រាថ្នារបស់ព្រះអញ្ចឹងបានព្រះអង្គប្រាប់ថាម៉េចស្អីជាស្ដីព្រោះការរឿងសាច់ឈាមព្រះអង្គថាកាពីមកថែព្រះអង្គថាតើជីវិតមនុស្សមិនពិសេសជាងសត្វទេឬអីណាដែលសត្វទាំងឡាយរស់នៅបានណាតើព្រះមិនបានឲ្យមនុស្សពិសេសជាងពិសេសវិសាលជាងសត្វទេឬអីហើយបើយើងពិចារណាជីវិតមនុស្សតើជីវិតមនុស្សតើព្រះមិនតាក់តែងជីវិតនឹងល្អជាងសម័យកាលសាឡូមោនទេឬអីណាព្រះអង្គឲ្យទុកចិត្តថាជាងព្រះមិនមែនបោះបង់ការរស់នៅមិនឲ្យមនុស្សគិតពីតម្លៃសាច់ឈាមទេប៉ុន្តែព្រះអង្គចង់ថាជីវិតមនុស្សត្រូវភ្ជាប់ជាមួយជីវិតអ្នកណាជាប្រភពជីវិតគឺព្រះព្រះអង្គឲ្យរស់នៅផែនដីមែនប៉ុន្តែជីវិតសាបជាប់ជាមួយវិញ្ញាណសាច់ឈាមដូចគ្នាលោកធរត្រូវតែមានជាមួយគ្នាបាទសូមអរគុណបាទអរគុណណាស់បាទបាទចុះដូចជាលោកបានជម្រាបជូនថាសម័យដើមពួកអ៊ីស្រាអែលគេធ្វើសង្គ្រាមគេពឹងព្រះហើយព្រះក៏ជួយចុះមកអំណាចជាស្ដាររបស់ព្រះសម័យជំនាន់អ៊ីស្រាអែលសម័យនោះហើយនឹងបច្ចុប្បន្នតើនៅដដែលទេឬក៏យ៉ាងណាបាទនៅដូចគ្នាបើនិយាយអំពីដើមកំណើតដោយព្រះដាក់អាដាមអានឹងខ្ញុំនិយាយវងមុនពេលដែលព្រះឲ្យកូនចៃអេសាយឃើញបារមីពិតប្រាកដបាទខ្ញុំនិយាយនៅក្នុងព្រំដែនយើងអ្នកជឿព្រះពូជំនឿខ្ញុំចំងល់នេះលោកអ្នកស្គាល់ឬអ្នកកំពុងតែមិនទិលអំពីព្រះកពីអាចស្គាល់ច្បាស់តែបើលោកអ្នកហាក់ខ្ញុំនៅមានមិនទិលកន្លែងណាអាចខលសួរបានប៉ុន្តែខ្ញុំនិយាយនេះព្រះដាក់អាដាមអេវ៉ាឃើញទេប្រងមានដែនកំណត់គ្រប់ទាំងអស់កន្លែងណាក៏ឯងធ្វើបានតែម្យ៉ាងឃើញដាក់ច្បាស់ទេកុំស្ញាំដើមដឹងខុសត្រូវបើញ៉ាំមានបញ្ហាមាននេះថាម៉េចដែនកំណត់របស់ព្រះអង្គស្ថិតនៅក្នុងការទទួលខុសត្រូវនិងការសម្រេចចិត្តមាននេះថាព្រះឲ្យការសម្រេចចិត្តប៉ុន្តែការសម្រេចចិត្តវាផ្អែកទៅលើការស្ដាប់បង្គាប់នៅក្នុងព្រំដែនច្បាប់របស់ព្រះអង្គឬអត់អានេះជារឿងមួយបាទនៅជីវិតរបស់យើងដូចគ្នាដែរព្រះឲ្យយើងធ្វើបានទាំងអស់
ព្រះយើងរស់នៅយើងខ្លាយជាមនុស្សរស់នៅមានសិទ្ធិសេរីភាពយើងឃើញឯងសង្គមយើងឥឡូវដល់ពេលមានសិទ្ធិសេរីភាពពេញទីទៅមនុស្សលែងចោះចូលស្ដាប់បង្គាប់មនុស្សលែងទទួលស្គាល់លែងចង់ទទួលការបដិបត្តិមនុស្សចាប់ផ្ដើមធ្វើអីតាមដំណឹងចិត្តឃើញទេជឹងមើលសង្គមណាក៏ដោយគ្មានជំនាន់ណាក៏ដោយបើម្នាក់នឹងចាប់ផ្ដើមបះបោលគ្រូមានបញ្ហាបាទអាហ្នឹងយើងចាប់ផ្ដើមបះបោលវិវត្តពួកម្ដាយមានបញ្ហាយើងជឿធ្វើជាកូ
ប់ឯងធ្វើបានតែឯងត្រូវរស់នៅក្នុងព្រំដែននៃច្បាប់របស់ព្រះអង្គច្បាប់ព្រះកំណត់នៅស្ក្រាលល្អដែលធ្វើឲ្យជីវិតមានសុវត្ថិភាពតែច្បាប់មនុស្សគឺជួយធ្វើឲ្យមនុស្សមានបញ្ហាដល់ជីវិតអញ្ចឹងបានអាដាមចាប់ផ្ដើមសម្រេចយកនឹងការសម្រេចចិត្តរបស់ខ្លួនដោយផ្ទុយពីច្បាប់របស់ព្រះធ្វើឲ្យមនុស្សទទួលបានលទ្ធផលក្រោយស្លាប់យ៉ាងណាមិញដូចសម័យគុនចៃអ៊ីសរ៉ាអែលដែរព្រះប្រាប់ថាឯងធ្វើបានអញដឹកនាំឯងប៉ុន្តែរាល់ពេលដែលឯងចេញទៅអញនឹងនៅជាមួយបើអញឲ្យទៅទៅបើឯងមិនឲ្យអញមិនឲ្យទៅឯងត្រូវធ្វើតាមរឿងតែស្អាតសូលដូចគ្នាដែរសូលជីមេតបព្រះប្រាប់ជីរ៉ានដងថាបើឯងចេញទៅវាយសូមកុំឲ្យឯងកុំឲ្យគូនចៅឯងនាំយករបបរបស់ទាំងឡាយនឹងមកត្រូវសម្លាប់ឬក៏បំបត្តិចោលទាំងអស់តែស្ដេចសូលមិនបានទទួលខុសត្រូវទេគាត់គិតថាកូនចៅផ្សេងមេផ្សឹងទីបញ្ចប់ព្រះក៏បានដកវត្តមានព្រះអង្គចេញពីស្ដេចសូលនេះហើយជារឿងមួយថាព្រះដាក់ដែនកំណត់របស់ព្រះអង្គប៉ុន្តែនៅក្នុងអីច្បាប់របស់ព្រះបាទយើងរស់នៅក្នុងសម័យកាលនេះត្បិតយើងរាប់គិសិច្ចរិតដោយប្រគុណយើងមានព្រះតែរាប់យើងជំនួយសិច្ចរិតល្អមែនមែនមានន័យថាយើងមានព្រះហើយយើងធ្វើបានសច្ចៈទេតែនៅក្នុងព្រំដែនអំណាចច្បាប់របស់ព្រះច្បាប់នោះគឺក្រឹតវិន័យការរស់នៅសេចក្ដីគិតទាំងយប់ទាំងថ្ងៃបានកពីច្រើនកន្លែងប្រាប់ថាម៉េចមនុស្សសច្ចៈរស់នៅក្នុងក្រឹតវិន័យរបស់ព្រះមនុស្សសច្ចៈនឹងសេចក្ដីគិតទាំងយប់ទាំងថ្ងៃនៅផ្លូវសច្ចៈបំណងផាទេនៃព្រះកាលណាយើងស្គាល់ក្រឹតវិន័យយើងស្គាល់ភាពបរិសុទ្ធរបស់ព្រះកាលយើងស្គាល់ក្រឹតវិន័យយើងដឹងកាន់តែដឹងខ្លួនយើងជាមនុស្សមានបាបយើងស្គាល់ក្រឹតវិន័យយើងដឹងថាការធ្វើខុសនេះវាធ្ងន់មិនគួរព្រះអត់ទោសបាបឲ្យទេឃើញអត់បាទអញ្ចឹងហើយបានជាអ្នកប្រាជ្ញកំពូលវិជ្ជាគាត់ដឹងថាគាត់បានឲ្យនិយមន័យថាមនុស្សដែលអត់ទោសច្រើនជាមនុស្សបានធ្វើបាបច្រើនតែមនុស្សបានធ្វើបាបច្រើនមនុស្សស្គាល់ព្រះច្រើនប៉ុន្តែមិនមែនមានថាគាត់ធ្វើបាបដើម្បីឲ្យប្រគុណព្រះចម្រើនឡើងច្រើនឡើងច្រើនឡើងទេប៉ុន្តែដើម្បីគាត់ដឹងថាព្រះមិនមានបំណងឲ្យគាត់បានប្រព្រឹត្តបាបឡើយបាទសូមអរគុណបាទអរគុណណាស់បាទលោកនាងប្រិមត្តគ្រូសា FM 96.5 MHz ជាទីគោរពនិងជាទីមេត្រីលោកនាងកំពុងតែតាមដានស្ដាប់នៅក្នុងនាទីជំនឿខ្ញុំចងល់នេះបាទដែលផ្សាយចេញពីគ្រូសា FM 96.5 MHz នៅក្នុងប្រធានបទអធិបតេយ្យភាពរបស់ព្រះបាទហើយយើងក៏បានពិភាក្សាគ្នាជាងកន្លះម៉ោងមកហើយមានតនឃើញលោកអ្នកប្រិមិត្តយើងលោកចូលរួមនៅឡើយបាទបើលោកអ្នកបានតាមដានស្ដាប់នាទីយើងបាទលោកចាប់អារម្មណ៍បាទចង់ចូលរួមជាមួយនឹងនាទីយើងបាទទោះបីលោកចង់ចូលរួមផ្ដល់ជាមតិឬជាអនុសាសន៍ឬក៏ចែករំលែកនៅចំណេះដឹងឬក៏មានជាសំណួរបាទលោកអាចចូលរួមជាមួយនឹងយើងបានតាមរយៈទូរស័ព្ទពីរប្រព័ន្ធបាទគឺ012 699 018និង097លេខ5 699និង018ដូចគ្នាបាទនេះទីយើងនឹងស្វាគមន៍លោកអ្នកដែលក្តីសំណោះរីករាយបាទអរគុណណាស់ឥឡូវនេះលោកអ្នកទូរស័ព្ទចូលរួមហើយយើងនឹងអនុញ្ញាតទទួលតែម្ដងគ្រូសា FM សូមជម្រាបសួរបាទបាទសូមជម្រាបសួរគ្រូសិនសំណាងសូមមកយើងបាទសូមជម្រាបសួរដល់លោកតារាបាទពិតជាមានប្រជាប្រិយភាពបាទតើបានមិនចប់រវល់គ្រូបានបាទអរគុណលោកបានតាមបានតាមដានស្ដាប់ហើយលោកមានជាសំណួរឬផ្ដល់ជាមតិសូមអញ្ជើញបាទតើខ្ញុំមានសំណួរខ្លះខ្លះដែរទាក់ទងនឹងបញ្ហាហ្នឹងគឺបាទចង់សួរលោកគ្រូថាអញ្ចឹងបាទធម្មតាយើងធ្វើកិច្ចការមួយបាទដែលពាក់ព័ន្ធនឹងការបម្រើអ្នកដទៃហើយនឹងគិតថាវាអាចនឹងជួយអ្នកដទៃស្គាល់ព្រះតាមរយៈកិច្ចការហ្នឹងដែរបាទហើយខ្ញុំចង់សួរថាតើការទាំងអស់ហ្នឹងវាអាចមានការរៀបរៀងផ្សេងៗដែរឬអត់បាទបាទពីព្រោះឥឡូវហ្នឹងខ្ញុំកំពុងតែឆ្លងកាត់បញ្ហាហ្នឹងហើយខ្ញុំចង់សួរលោកគ្រូថាខ្លួនខ្ញុំស្គាល់ខ្ញុំជួបអញ្ចឹងដូចថាខ្ញុំចង់ចែកចាយជារឿងនេះជារឿងពិតបាទហើយខ្ញុំមិនដឹងថាវាតើតើមានជំនឿខ្លាំងដល់កម្រិតណាប៉ុន្តែគាត់ថាចង់ឲ្យលោកគ្រូជួយខ្លះបន្ថែមបាទហើយខ្ញុំកំពុងតែជាយានតាក់ទងជាមួយនឹងដុកទ័រម្នាក់នៅសហរដ្ឋអាមេរិកដើម្បីបើកសេវាកម្មមកអត់24ម៉ោងហើយខ្ញុំតាក់ទងមួយគាត់តាំងពីខែ10មកដល់ឥឡូវហ្នឹងបាទ
ហើយគឺនៅពេលដែលកំឡុងពេលហ្នឹងគឺអត់ដឹងថាមានបញ្ហាអីទេបាទសម្រាប់ប្រពន្ធគាត់ដែលប្រពន្ធគាត់ជាអ្នកដែលចង់គម្រោងនឹងជួយឧបត្ថម្ភម៉ាស៊ីនដល់ខ្ញុំដើម្បីដំណើរការហ្នឹងដើម្បីជួយបម្រើនិយាយទៅប្រាក់ចំណេញគឺ 50% ខ្ញុំសម្រាប់នៅមណ្ឌលក្មេងកំព្រាបាទហើយឥឡូវហ្នឹងមានការរៀបរៀងមួយគឺប្រពន្ធគាត់អត់ដឹងថាដុកទ័រទៅពិនិត្យនៅអារម្មណ៍វិញហ្នឹងពិនិត្យថាអត់មានបញ្ហាអីទេប៉ុន្តែជើងទាំងពីររបស់គាត់ចាប់ផ្ដើមដូចថាទៅគឺទៅសាយទៅសាររបស់គាត់អាចថាខ្លះអញ្ចឹងណាបាទហើយសម្រាប់មកខាងខ្ញុំវិញគឺកូនខ្ញុំឈឺម្ដាយខ្ញុំនៅថារំដិតឈឺខ្លួនខ្ញុំឈឺដែរបាទកំឡុងពេលដែលរៀបចំផែនការទាំងអស់ហ្នឹងដើម្បីថាជួយដំណើរការមុខរបរមួយនឹងឲ្យចេញទៅដើម្បីរកប្រាក់ចំណេញជួយទៅខាងមជ្ឈដ្ឋានមណ្ឌលក្មេងកំព្រាបាទបាទហើយខ្ញុំតាមទស្សនៈរបស់ខ្ញុំនឹងតាមអ្វីដែលខ្ញុំយល់ឃើញខ្ញុំគិតថានេះជាការរៀបរៀងមកពីអរិយដែលវាអត់ចង់ឲ្យការងារទាំងអស់នឹងកើតឡើងបាទតែចង់បានមតិយោបល់លោកគ្រូថាតើអំណាចរបស់វាអាចធ្វើឲ្យយើងរៀងស្ទះច្រើនដល់កម្រិតណាដែរហើយយើងគួរតែធ្វើយ៉ាងម៉េចដើម្បីឈ្នះវាដែរព្រោះមួយរយៈក្រោយមកខ្ញុំចាប់ផ្ដើមតមកហាមួយថ្ងៃហើយខ្ញុំចាប់ផ្ដើមអធិដ្ឋានទៅរកព្រះអង្គហើយខ្ញុំចាប់ផ្ដើមឃើញថាវាកំពុងតែរៀបរៀងខ្លាំងមែនទែនបាទបាទសូមអរគុណលោកគ្រូបាទបាទអរគុណបាទអរគុណលោកដារ៉ាចាប់ចំណាយពីលោកគ្រូបាទព្រះប្រធានពលលោកដារ៉ាបាទជួបគ្នាពេលក្រោយបាទសូមប្រគល់សំណួរជូនដល់លោកសិនសំណាងតែម្ដងសូមជឿបាទអធិបតីពីព្រះបូករួមទាំងការគ្រប់គ្រងព្រោះព្រះអង្គជ្រាបថាអ្វីៗទាំងអស់គ្រប់គ្រងគឺដើម្បីបំណងផាតីព្រះអញ្ចឹងរឿងដែលល្អគឺលោកតារាបានធ្វើកិច្ចការនេះមានន័យថាដើម្បីជួយគេវាហាក់បីដូចជារៀងស្ទះសំណួរសួរថានឹងមកពីណាមកពីសាតាំងឬក៏មកពីណាណាខ្ញុំគិតថាជីវិតរបស់មនុស្សទី1ប្រឈមមុខនឹងអង្គវាតា challenge មានតែប្រឈមប្រជែងជាមួយនឹងបញ្ហាដោះស្រាយជាមួយនឹងបញ្ហាដែលកំពុងកើតមានបាទតាកតងថាតើជំនឿខ្ញុំជាជំនឿបែបណាបើគ្មានគេថាបើរឿងទូរឿងវីដេអូគ្មានតួអាក្រក់អត់ឃើញតួល្អណាអញ្ចឹងរឿងសាតាំងអត់មានអធិពលទៅលើជីវិតរបស់យើងទេគ្រាន់តែកាពីប្រាប់ថាបាទសាតាំងគ្រាន់តែជាវិញ្ញាណមួយដែលគ្រាន់តែក្រហមត្របាក់ប៉ុន្តែมันអាចត្របាក់លេបយើងបាននឹងទី1អញ្ចឹងទី2ចុះបើគេបង្រៀនគេគេអរិយចម្រើននឹងយ៉ាងម៉េចអានឹងវាតកតងគេហៅថាបុព្វញ្ញាណរបស់ព្រះអង្គខ្ញុំនឹងនិយាយពេលពេលក្រោយតកតងថាព្រះតម្រូវមនុស្សជាមុនតាំងពីមុនកំណត់មកម្លេះរឿងជឿមិនជឿមិនថិតទៅលើកម្លាំងរបស់យើងរីកចម្រើនមិនរីកចម្រើនមិនថិតទៅលើកម្លាំងនិយាយនេះមិនមែនថាយើងបោះបង់ការទោះត្រូវទេក្នុងនាមយើងជាបុគ្គលដែលជឿព្រះហើយយើងចង់ឲ្យជីវិតរបស់រីកចម្រើនតាមរយៈកាយការធ្វើការប្រតិបត្តិដើម្បីរីកចម្រើនតាមរយៈមនុស្សគេហៅដៃសំលៀងដៃដៃបើគ្មានមនុស្សទេយើងមិនអាចរីកចម្រើននៅក្នុងជីវិតបានហើយក៏អត់ស្គាល់អត់កំបាំងអញ្ចឹងសួរថាអ្នកទទួលនឹងការរីកចម្រើនអ្នកដែលគេរីកចម្រើននោះគេជួនកាលព្រះដាក់ជាអក្សរអំណោយទាននៅក្នុងការអំណោយទាននៃជំនឿគាត់ចាប់ដើមរៀនគាត់លូតលាស់ប៉ុន្តែខ្លះទៀតគាត់លូតលាស់ប្រកបវិបាកថាប្រៀបដូចដីថ្មដីមានជាគ្រប់បែបយ៉ាងព្រោះព្រះអង្គបានឃើញរួចទៅហើយប៉ុន្តែការទទួលត្រូវយើងជួយគេរួចទៅហើយប៉ុន្តែគេព្រមរីកចម្រើនមិនរីកចម្រើននោះជាការទទួលខុសត្រូវរបស់គេប៉ុន្តែយើងបានធ្វើតាមកិច្ចការគេហៅថាក្នុងព្រំដែនអធិបតេយ្យភាពព្រះគឺរស់នៅស្ដាប់បង្គាប់ក្នុងការសម្រេចចិត្តតាមព្រះជាជាងសម្រាប់ចិត្តខ្លួនឯងអានទី1ហើយតាកតងរឿងហេតុការជីវិតតាកតងកន្លងមកដែលលោករៀបរាប់ខ្ញុំគិតថារឿងល្អពីពួកបើយើងមើលគម្ពីររ៉ូម8:29ព្រះអង្គធ្វើហេតុការទាំងអស់ផ្សំគ្នាដើម្បីអស់អ្នកស្រឡាញ់ព្រះអ្នកជឿព្រះអត់ឃើញរលូនទេអ្នកជឿព្រះឃើញរឿងដែលមិនល្អហើយរឿងមិនល្អនឹងហើយដែលជួយឲ្យយើងឆ្លោះបញ្ចាំងតើរឿងមិនល្អវាជាអីជាការជាផ្នត់គំនិតដែលយើងយល់ថាកម្មជាអកុសលជាសំណាងអាក្រក់ដែលយើងធ្លាប់គិតពីអតីតកាលឬក៏យើងចាប់ផ្ដើមបែរថាហេតុការដែលកំពុងកើតឡើងវានឹងក្លាយទៅជាសេរីល្អជាដែនកំណត់អំណាចរបស់ព្រះដែលកំពុងធ្វើការហេតុការហ្នឹងដោយលោកតារាធ្លាប់ឮខ្ញុំធ្លាប់និយាយបែរធ្លាប់ស្ដាប់ខ្ញុំនិយាយពីរឿងអីទីប្រឹក្សាហេងសូអីណាទីប្រឹក្សាណារឿងហ្នឹងវាតាក់ទងខ្ញុំនិយាយដល់សង្ខេបបាទដោយសារអត់មានពេលនៅក្នុងគេហៅថាដាក់ចំណងជើងព្រំលិខិតហើយរឿងនៅក្នុងនោះគេមិនបាននិយាយថាគេគ្រីស្ទៀនព្រៀងប្រកាន់ថារឿងវាល្អថងថាបាទទីប្រឹក្សាហ្នឹងក៏ទៅណាក៏ដោយចវាយស្រុកហ្នឹងតែងតែហៅទីប្រឹក្សាទៅជាមួយបាទឲ្យតែចវាយស្រុកសួរយោបល់
អ្នកទីប្រឹក្សាផ្ដាល់តែចម្លើយមកគឺជាព្រំលិខិតបាទអីក៏ដោយគ្រប់យ៉ាងគឺព្រំលិខិតទាំងអស់បាទចង់ទៅណាកន្លែងណាគឺជាព្រំលិខិតស្អពេលមែនតែនទៅច្វាយស្រុកនឹងខឹងមែនតែនបាទក៏បាទសុំឲ្យគេចាប់ដាក់គុកតែបើមិនផ្ដាល់ចម្លើយចាប់ដាក់គុកស្រាប់ទីប្រឹក្សាម្នឹងនេះបើលោកឯងចាប់ខ្ញុំដាក់គុកក៏អានឹងជាព្រំលិខិតទៀតហើយបាទស្រាប់ថ្ងៃមួយអត់មានណានាំដើរពពៀតព្រៃជាមួយច្វាយស្រុកដើរតែម្នាក់ឯងដល់ដើរទៅដល់ព្រៃទៅស្រាប់ខ្លាខាំអានេះខ្ញុំនិយាយសង្ខេបរឿងតាមពិតខ្ញុំមានពេលបាទសង្ខេបខ្លីទៅចុះបើដើរព្រៃប៉ុន្តែតមុននឹងដើរព្រៃហ្នឹងគាត់ធ្លាប់ដើរជាមួយច្វាយស្រុករួចទៅហើយមានតែពពៀតព្រៃធ្វើឲ្យខ្លាខាំដាច់ដៃហើយក្រោយមករឿងហ្នឹងក៏គេចាប់ទីប្រឹក្សាដាក់គុកទៅប៉ុន្តែលើក្រោយនេះដើរតែម្នាក់ឯងតែដើរចំប៉ះកុលសម្ព័ន្ធគេចាប់យកធ្វើញាញ់បូជាដល់ចាប់ញាញ់បូជាស្រាប់តែគេដោះអាវមកឃើញសាច់ប្រលុកទលុនក្តៅអឺគេថាសខ្ចីហ្នឹងណាស្រាប់មេកន្ទ្រៀងមេកោសម្ព័ន្ធឃើញកលេពីចម្ងាយឃើញតែម្រាមដៃដាច់ស្រាប់តែស្ដីឲ្យអ្នកចាប់មកណាចាប់មនុស្សដាច់ដៃយកមកធ្វើជាងដងវាយអាហ្នឹងគេហៅដងវាយមិនស្អាតទេយកប្រឡែងយកទៅវិញបាទស្រាប់អឺចវាយស្រុកហ្នឹងនិយាយពីមុននឹងគេប្រឡែងហ្នឹងគឺថាភ័យបដាលយំបដាលទឹកភ្នែកបដាលគឺថាគាត់ភ័យនឹងស្លាប់នឹងឯងស្រាប់តែឮតែគេលេងអផងយំផងបាទរត់ចុះទៅលើភ្នំមកស្ាប់ទៅដល់ប្រាប់រៀមទៅដល់ភូមិរៀបរាប់រឿងនឹងប្រាប់ទៅដល់ចៅទីប្រឹក្សាដែលគេចាប់ដាក់គុកដល់ប្រាប់ទៅទីប្រឹក្សានិយាយទៅពាក្យប្រមាថទេថាចៅវាយឯងនឹងឬអឲ្យនឹងសិតទៅជាព្រំលិខិតហើយស្ាប់ចៅវាយខឹងខឹងទៀតក៏ទីប្រឹក្សាបញ្ជូនបន្ថែមថាលោកចៅវាយឯងគិតមើលបើសិនជាថ្ងៃនោះលោកចៅវាយឯងយកខ្ញុំទៅជាមួយមិនចាប់ខ្ញុំដាក់គុកទេណាបាទអញ្ចឹងអ្នកដែលចំនួនចវាយឯងគឺខ្ញុំហ្នឹងហើយពពោះខ្ញុំអត់ដាច់ដៃដូចចវាយឯងបាទអានេះជារឿងមួយដែលរៀបរាប់បង្ហាញពីរឿងថាព្រំលិខិតបើនិយាយមែនតើព្រំលិខិតបើនិយាយមិនការសុយរបស់បុគ្គលខ្ល้ายជាការល្អរបស់បុគ្គលមួយឃើញទេថ្ងៃនេះយើងដាច់ដៃប៉ុន្តែខ្ល้ายជាថ្ងៃសង្គ្រោះជីវិតយើងនៅពេលថ្ងៃមុខឃើញទេថ្ងៃដែលយើងជាប់គុកជាថ្ងៃសង្គ្រោះជីវិតអានេះរឿងល្អទាំងសងខាងមិនដូចជារឿងរបស់ដូចតារាដែរបើព្រះគ្រប់គ្រងហេតុការណ៍នៅក្នុងជីវិតគឺពីរម824អ829 83ពាក្យថាប្រងនឹងផ្សំធ្វើហេតុការណ៍នឹងដល់អ្នកដែលស្រឡាញ់ព្រះបាទសូមអរគុណប៉ុណ្ណឹងបាទអរគុណដល់លោកតារាហើយក៏អរគុណដល់វាគ្មិនកិត្តិយសរបស់យើងដែលព្យាយាមជួយស្រាយបំភ្លឺបាទនៅចំណល់ដែលតាក់ទងទៅនឹងហេតុការណ៍នេះដែលកើតឡើងបាទអរគុណបាទសូមលោកបំភ្លឺជូនដល់លោកអ្នកប្រិមិត្តយើងបន្ថែមបាទអម្បាញ់មិញគឺលោកតារាក៏មានចម្ងល់ហើយសំណួរនេះក៏វាប្រហាក់ប្រហែលគ្នាដែរបាទពេលដែលយើងខំស្វះស្វែងរកជំនួយបាទខាងឯវិញ្ញាណហ្នឹងបាទមិនដឹងថាវិញ្ញាណណាវិញ្ញាណណាយើងចេះតែខំប្រឹងប៉ុន្តែពេលដែលយើងបានស្គាល់ថាវិញ្ញាណរបស់ព្រះជាម្ចាស់តែមួយគត់ដែលមានអំណាចមានប្រជេស្តាដែលអាចជួយដែលអាចទុកចិត្តយើងបានហើយពេលដែលយើងបានទទួលជឿព្រះអង្គពេលខ្លះក៏យើងចេះតែគិតថានេះគឺមកពីសំណាងរបស់យើងឬក៏យើងគិតថាឬក៏ព្រះត្រាស់ហៅយើងឬក៏ជាព្រះគុណរបស់ព្រះឬក៏ជាការដែលយើងខំធ្វើខំប្រឹងរបស់យើងទើបបានអញ្ចឹងសូមលោកបំភ្លឺជូនដល់លោកអ្នកនិងប្រិមិត្តដែលតាក់ទងទៅនឹងសំណួរនេះបាទសូមអញ្ជើញការសម្រេចចិត្តនិងការទទួលខុសត្រូវត្រូវផ្សំជាមួយនឹងបំណងរបស់ព្រះដែរបានសេចក្តីថាជីវិតលោកនេះប្រងតាក់តែងឡើងល្អគេណាផ្ទៃមេឃផែនដីល្អបូករួមទាំងជីវិតមនុស្សព្រះអង្គទតឃើញថាល្អបាទអញ្ចឹងបើល្អព្រះអង្គមិនបង្កើតមនុស្សខុសពីធម្មជាតិទេអញ្ចឹងហើយបានមនុស្សគឺដល់ឡៃព្រះអង្គបានដាក់មនុស្សគេថាបង្កើតឲ្យដូចជារូបអង្គទងមនុស្សយើងមានសតិសម្បញ្ញៈមានវិញ្ញាណមានរូបធាតុណារូបរាជធាតុជាព្រះនឹងឯងដែលគង់នៅជាមួយមនុស្សទាំងបិតាមកម្ល៉េះហើយបានជារឿងថាតើជីវិតរបស់យើងនេះយើងរស់នៅដោយដឹងថាវិញ្ញាណអំណាចទាំងអស់ហ្នឹងនឹងមានឥទ្ធិពលទៅលើជីវិតយើងបែបម៉េចវាតកតងរឿងការគ្រប់គ្រងសម្រាប់ចិត្តហាក់បីដូចជាគិតថាទាំងអស់ហ្នឹងវាជាឥទ្ធិពលវិញ្ញាណខាងក្រៅជាជាងការសម្រេចខ្លួនឯងរត់ពេលខ្លះអ្នកខ្លះជឿព្រះយូរយូរទៅគាត់ឃើញអត់ឃើញចម្លើយរបស់ព្រះគេចាំព្រះឆ្លើយតបមិននឹងតបតាមណាតាមអធិដ្ឋានឬអធិដ្ឋានយូរឲ្យព្រះអង្គមិនឆ្លើយណាហើយដល់ពេលថាព្រះអង្គឆ្លើយតបអានកាពីអានទៅវាមិនយល់ណែព្រះអង្គតែធ្វើការតាមយៈអ្នកតន្ត្រីរងចាំវាអត់ឃើញដល់អញ្ចឹងជឿព្រះយូរយូរទៅគឺថាអាចទេអត់កើតទេមិនអីទេបាទមិនជាថ្មេះវាត្រូវតែគិតរឿងដំណោះស្រាយរឿងបុគ្គលច្រើនជាងបាទបាទបាទអញ្ចឹងនេះជារឿងពិតប្រាកដដែលយើងសម្លឹងមើលពីជីវិតនៃជំនឿរបស់យើងម្នាក់ម្នាក់
ដូច្នេះហើយបានជាបើនិយាយអំពីអធិបតេយ្យភាពដែនកំណត់ខ្ញុំមិនឧទាហរណ៍ទេនៅក្នុងប្រទេសមួយមានអធិបតេយ្យភាពមួយមានអ្នកដែនអំណាចរបស់ប្រទេសនោះរួមទាំងប្រតិបត្តិច្បាប់គឺវាសាភ្ជាប់ទៅនឹងប្រព័ន្ធទាំងអស់បាទมันអាចឥឡូវយើងនិយាយថាក្រសួងយើងមានប្រមាណក្រសួងនឹងគឺថាក្រសួងមួយមួយភ្ជាប់ជាមួយនឹងប្រយោជន៍របស់ជាតិឯជាតិមួយនឹងគឺត្រូវតំណាងទៅលើឧត្តមភាពកិត្យានុភាពភាពប្របីរន្ទឺរបស់ប្រទេសធ្វើឲ្យគេដឹងថាប្រទេសយើងមានប្រព័ន្ធមានរបៀបមានគេឈ្មោះមានកិត្យានុភាពបងអាចប៉ុន្តែគោលបំណងតែមួយគឺអីរឿងអំណាចបើយើងប្រើសិទ្ធិអំណាចនៅក្នុងការចាត់ចែងប្រទេសឲ្យបានប្រសើរនោះហើយជាសវត្ថិភាពជីវិតប៉ុន្តែធ្វើម៉េចដើម្បីដឹងប្រជាពលរដ្ឋត្រូវយល់អំពីច្បាប់មែនទេបាទយល់អំពីច្បាប់ការតាក់តែងដើម្បីឲ្យប្រជានុរាស្ត្រទទួលបាននៅអធិបតេយ្យគឺច្បាប់នឹងឯងច្បាប់ប្រទេសបាទអញ្ចឹងឆ្លើយសំណួររបស់លោកក៏ដូចនឹងព្រះដាក់ច្បាប់មនុស្សមិនអាចកំណត់ជីវិតតាមរយៈអារម្មណ៍ទេបាទព្រោះមិនអាចសម្រេចចិត្តតាមរយៈសេចក្តីណាអីក៏ដោយសុទ្ធតែមានច្បាប់យើងមើលច្បាប់ធម្មជាតិច្បាប់មនុស្សច្បាប់បើនិយាយពីអ្នកដឹកនាំគេរហូតដល់គេនិយាយ21ច្បាប់របស់ John Maxwell ផងបាទបាទច្បាប់ទំនាញផែនដីច្បាប់ទំនួញសូអត់ច្បាប់ការទំនាក់ទំនងមនុស្សច្បាប់និយាយច្បាប់សុទ្ធតែមានច្បាប់របស់មនុស្សច្បាប់រស់នៅច្បាប់សង្គមច្បាប់នេះច្បាប់នោះបើប្រទេសច្បាប់សិលធម៌ច្បាប់ប្រុសច្បាប់ស្រីសុទ្ធតែច្បាប់ច្បាប់ចរាចរណ៍ឃើញទេច្បាប់មនុស្សច្បាប់ប្រទេសជាតិច្បាប់អន្តរច្បាប់ប្រវេនេះសុទ្ធតែរឿងច្បាប់ទាំងអស់ប៉ុន្តែច្បាប់ព្រះក៏មានច្បាប់ព្រះប៉ុន្តែគ្រាន់តែច្បាប់មួយច្បាប់សាសនាធ្វើឲ្យមនុស្សរស់នៅធ្វើច្បាប់មនុស្សកាន់តែខ្លាចបាបមនុស្សកាន់តែដឹងថាខ្លួនមានកម្មមែនទេគេថាពិសាសិតថាធ្វើបុណ្យ107នេះទូទៅលីទាំងអស់ប៉ុន្តែរឿងមួយវាខុសនៅត្រង់ថាច្បាប់ព្រះជាម្ចាស់នៃច្បាប់បើសិនវាយើងដឹងថាព្រះអង្គកំណត់ច្បាប់យើងរស់នៅតាមច្បាប់របស់ព្រះមានន័យថាយើងអាចឆ្លើយតបនៅក្នុងការសម្រេចចិត្តនិងដំណើរជីវិតឃើញពីពពរបស់ព្រះពូព្រះអង្គប្រាប់ថាដែនអធិបតេយ្យភាពរបស់ព្រះអង្គនៅក្នុងព្រំដែនច្បាប់របស់ព្រះនៅក្នុងច្បាប់របស់ព្រះអង្គអ្នកណាធ្វើតាមក្រឹត្យវិន័យទាំងយប់ទាំងថ្ងៃនោះហើយអ្នកនោះទទួលបាននូវប្រយោជន៍ទទួលបាននូវបំណងផារតីយល់អំពីការដែលព្រះធ្វើហេតុការនៅក្នុងជីវិតពិតប្រាកដបាទសូមអរគុណបាទអរគុណណាស់បាទចំពោះការបំភ្លឺជូនដល់លោកអ្នកប្រិមិត្តបាទពេលវេលាយើងក៏ជិតដល់ចុងបញ្ចប់ទៅដែរបាទអរគុណណាស់បាទឃើញថាព្រះជាម្ចាស់ទ្រង់មានអធិបតេយ្យភាពមានដែនកំណត់បាទមិនមែនវាលើសធំធេងបាទមិនដូចលោកជំរាបជូនថាមិនអាចរកអ្វីមកប្រៀបប្រដូចនឹងអំណាចរបស់ព្រះអង្គបានអញ្ចឹងសូមលោកជួយបំភ្លឺជូនដល់លោកអ្នកនិងប្រិមិត្តថាតើយើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យបានស្គាល់អំពីអធិបតេយ្យភាពរបស់ព្រះហើយអាចទុកចិត្តហើយនឹងអនុវត្តតាមក្រឹតឬក៏បញ្ញត្តិរបស់ព្រះនោះដើម្បីឲ្យយើងបានចម្រុងចម្រើននៅតាមការដែលព្រះជាម្ចាស់ជាអធិបតេយ្យភាពហើយដែលផ្សារភ្ជាប់នៅជីវិតរបស់យើងនោះបាទសូមអញ្ជើញទី1យើងជាអ្នកជឿយើងពង្រឹងជំនឿតាមរយៈជឿថាអធិបតេយ្យភាពព្រះអង្គសំដែងនៅក្នុងបំណងផាទីព្រះតាមរយៈព្រះគម្ពីរបាទតាំងពីលោកបាត់រហូតទៅដល់វិវរណៈសំដែងអំពីបំណងផាទីតាំងកើតរហូតដល់ចប់អញ្ចឹងរស់ទោះបីយើងជាមនុស្សបែបណាក៏ដោយយើងត្រូវដឹងថាជីវិតយើងរស់នៅក្នុងផ្នែកណាមួយនៃជីវិតសូមឲ្យយើងទទួលស្គាល់ថាបំណងព្រះស្ថិតនៅក្នុងបាទព្រះបន្ទូលព្រះអង្គហើយជាពិសេសអំណាចនៃព្រះបន្ទូលណាអំណាចទី2សូមឲ្យយើងប្រើជំនឿរបស់យើងជាជំនឿមួយដែលរស់នៅផ្សារភ្ជាប់តាមរយៈបប្រតិកម្មជាមួយនឹងហេតុការជីវិតតាមអ្នកតើជីវិតរបស់ខ្ញុំទទួលហេតុការផ្លែកនេះវាតាមរយៈអីតើវាជាអីអាហ្នឹងវាជាជំនឿជាសំណាងឬក៏ជាដំណោះស្រាយតែបើសិនបើយើងគិតថាដំណោះស្រាយយើងអត់មានអីប្រតិកម្មប៉ុន្តែបើយើងគិតថាតាមរយៈជំនឿយើងខ្លាយទៅជាបុគ្គលដែលអាចឆ្លើយតបចំពោះការវិវត្តជាពិសេសចោះជុលទទួលស្គាល់ការដោះស្រាយរបស់ព្រះជាជាងដំណោះស្រាយខ្លួនឯងពីព្រោះព្រះជាដំណោះស្រាយព្រះជាព្រះដែលមានអំណាចដែលអាចដោះស្រាយគ្រប់រឿងបានទាំងអស់ទី3ជឿថាព្រះអង្គគឺជាព្រះដែលគ្រងរាជមានន័យព្រះអង្គមានអំណាចគ្រប់គ្រងសកលអញ្ចឹងអស់លោកអ្នកបងប្អូនដែលជឿព្រះហើយបាទដូចយើងមើលឃើញតាំងពីអំណាចនៃរដ្ឋបាលរមីការបង្កើតទីមេឋានសួគ៌ព្រះអង្គគ្រប់គ្រងទាំងអស់ដោយដានញ៉ែ4:17ក្តីឃើញទេទោះបីនៅក្រមអីពួកដានញ៉ែនៅក្រមអីនៅក្រមដងដែលមានខ្លាអធិរាជទៅតលាក់ក៏ដោយប៉ុន្តែព្រះអាចបំបិទមាត់ខ្លាបាន
មានទីកន្លែងណាក៏ព្រះអាចធ្វើការបានទាំងអស់ពីព្រោះព្រះចង់តែមួយយ៉ាងគឺដើម្បីឲ្យអ្នកដែលជឿព្រះនឹងរស់នៅសម្ដែងស្រីល្អជាសម្ដែងនាមរបស់ខ្លួននៅក្នុងបំណងរបស់ព្រះជាជាងខ្លួនឯងបាទចុងក្រោយយើងត្រូវជឿថាដែនអធិបតេយ្យពីព្រះអង្គមិនអាចរួញខ្លីដោយយើងគិតមានប្រហោះរបស់ព្រះលាតសន្ធឹងទូលំទូលាយដើម្បីដោះស្រាយគ្រប់ស្ថានភាពជីវិតគឺថាព្រះអាចធ្វើកិច្ចការទាំងអស់ដោយកំណត់នៅគោលដៅកំណត់នៅព្រំដែនកំណត់នៅជោគវាសនាបើនិយាយមែនតើណាបាទដើម្បីសម្រេចនៅប្រយោជន៍សម្រាប់មនុស្សមិនមែនព្រះអង្គអត់មានបំណងបំផ្លាញមនុស្សទេព្រះអង្គឲ្យមនុស្សស្គាល់បំណងហើយបំណងនោះគឺដើម្បីឲ្យមនុស្សថ្វាយបង្គំហើយស្គាល់ព្រះអង្គជាព្រះត្រឡប់ទៅរកថាព្រះអង្គប្រើអំណាចនេះដើម្បីអីដើម្បីឲ្យមនុស្សដឹងខ្លួនមានបាបហើយមនុស្សបែរទៅរកព្រះវិញប៉ុណ្ណឹងទោះបីយើងស្ថិតនៅក្នុងភាពគេថាភាពតច្រកស្ថិតនៅក្នុងស្ថានភាពគេថាអកុសលឬក៏ស្ថានភាពអាក្រក់យ៉ាងណាក៏ដោយតែបើព្រះគ្រប់គ្រងដែនសកលពេលនោះនឹងឃើញព្រះដូចជាសម័យប៉ុលពតអ្នកខ្លះគាត់អត់ដែរស្គាល់ព្រះទេប៉ុន្តែគាត់ស្រែករកព្រះនៅក្នុងរណ្ដៅសាកសពមកដល់ពេលស្រែករណ្ដៅសាកសពគាត់ឃើញខិតតបាននិយាយពីព្រះអង្គសង្គ្រោះហ្នឹងគាត់ទូស្បតែមានឃើញទេវតាគេថាមនុស្សដែលសចម្លែកដើរនៅក្នុងព្រៃតែម្នាក់ឯងនាំគាត់ចេញពីព្រៃអ្នកឲ្យគាត់រកទៅរកមនុស្សជុំនេះគេឲ្យនិយាយយ៉ាក់បានថាព្រះនៅតែធ្វើការគ្រប់សម័យកាលទាំងអស់នៅពេលវេលាដែរដែលមនុស្សដឹងខ្លួនថាខ្លួនត្រច្រកឲ្យស្វែងរកព្រះព្រះពិតជាសម្ដែងឲ្យលោកអ្នកឃើញសេរីរបស់ព្រះអង្គពិតប្រកបបាទសូមអរគុណបាទអរគុណណាស់បាទដោយសារពេលវេលាយើងក៏មានកំណត់ដែរអញ្ចឹងជាចុងក្រោយតើលោកមានពាក្យពេចន៍ឬក៏មានជាអនុសាសន៍ឬក៏សំណួរអ្វីដែលប្រិមិត្តមិនទាន់បានសួរហើយខ្ញុំមិនទាន់បានសួរនោះបាទជំរាបជូនដល់លោកអ្នកប្រិមិត្តចុងក្រោយដោយសង្ខេបសូមជឿមែនអធិបតីពីព្រះអង្គគឺដើម្បីគ្រប់គ្រងឲ្យរាជរបស់ព្រះរស់នៅក្នុងទឹកដីនៅក្នុងការគ្រប់គ្រងរបស់ព្រះអង្គដើម្បីទទួលប្រពរពីព្រះអានឹងបើនិយាយមួយយ៉ាងគឺអំណាចរបស់ព្រះដើម្បីឲ្យមនុស្សមានសន្តិភាពនៅក្នុងចិត្តរស់នៅក្នុងឲ្យខ្លាយទៅជាពររបស់ព្រះអង្គលាចាកលោកនេះទៅគឺមានន័យថាយើងមានដែនកំណត់មានជំនឿត្រឹមត្រូវថាយើងមិនមែនរស័តអណ្ដែតដូចជំនឿដែលយើងប៉ុន្តែព្រះមានបំណងចង់ឲ្យមនុស្សស្គាល់នៅឫសកែវដើមកំណើតជាពិសេសគឺគោលដៅនៃជីវិតរបស់ខ្លួនតែព្រះអង្គចង់ឲ្យមនុស្សស្គាល់ព្រះអង្គកាន់តែច្រើនឡើងជាពិសេសគឺស្គាល់ត្រង់នៅក្នុងថាព្រះអង្គជាផ្លូវជាសេចក្តីពិតជាជីវិតនឹងឯងអញ្ចឹងបើសិនជាលោកអ្នកបាត់ជឿព្រះមិនមែនគ្រាន់តែជឿព្រះអង្គជាបុគ្គលអធិដ្ឋានតែមួយថ្ងៃអាទិត្យឬគ្រាន់ថ្ងៃប៉ុណ្ណឹងទេតែព្រះធ្វើខែតការគ្រប់បែបសពយ៉ាងនៅក្នុងជីវិតដើម្បីឲ្យយើងទាំងអស់គ្នាថ្លែងប្រាប់ថាព្រះជាព្រះពិតប្រាកដនៅក្នុងជីវិតយើងបាទសូមអរគុណបាទអរគុណណាស់បាទលោកអ្នកប្រិមិត្តគ្រួសារ FM 96.5 MHz ជាទីគោរពនិងជាទីស្រឡាញ់បាទនេះទីជំនឿខ្ញុំចងល់អ្នកក៏បានមកដល់ចុងបញ្ចប់ដែរខ្ញុំបាទមកយឿនខ្ញុំបាទសិនសំណាងបាទយើងទាំងអស់គ្នាក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកអ្នកប្រិមិត្តដែលលោកបានចូលរួមតាមដានស្ដាប់នេះទីយើងបាទតាំងពីការចាប់ផ្ដើមដំបូងរហូតមកដល់ម៉ោងចុងក្រោយហើយក៏សូមអរគុណបាទដល់លោកអ្នកប្រិមិត្តយើងដែលលោកបានទូរស័ព្ទចូលរួមដែរបាទហើយជាចុងក្រោយសូមព្រះជាម្ចាស់គង់នៅជាមួយនិងប្រទានពរដល់លោកអ្នកបាននៅសេចក្តីសុខសាន្តសេចក្តីអំណរបាទនិងភាពចម្រុងចម្រើននៅក្នុងជីវិតរស់នៅបាទសូមឃ្លាតពីលោកអ្នកតែត្រឹមនេះសិនបាទសង្ឃឹមថានឹងជួបលោកអ្នកប្រិមិត្តនៅសប្តាហ៍ក្រោយទៀតតាមពេលនឹងម៉ោងដដែលសូមអរគុណបាទ